បងប្អូនណាខ្លះដែលធ្លាប់មានបទពិសោធន៍ជាមួយនឹងជំងឺសន្លាក់ជាពិសេសចាស់ហ្មងដែលគាត់អាសាមានបញ្ហាជំងឺសន្លាក់នឹងខ្លាំងអញ្ចឹងថ្ងៃនេះខ្ញុំនឹងចែករំលែកអាហារ3ប្រភេទដែលជួយទៅលើអ្នកជំងឺសន្លាក់បានទី1ទាក់ទងជាមួយនឹងត្រីសាល់ម៉ុនគឺជាប្រភេទត្រីដែលសម្បូរទៅដោយអូមេហ្គា3ការញ៉ាំអូមេហ្គា3ច្រើនគឺវាជួយបង្កើននឹងការផលិតទឹកសន្លាក់នៅក្នុងកលៈក្បាលឆ្អឹងហ្នឹងវាធ្វើឲ្យអ្នកជំងឺឆាប់ធូរស្រាលឬក៏ភាពប្រសើរនៃការលូតលាស់នៃសន្លាក់របស់គាត់ចំណុចទី2គឺបន្លែបៃតងនិងផ្លែបឺរីវាមានតួនាទីនៅក្នុងការប្រឆាំងអុកស៊ីតកម្មដែលគេហៅថាអង់ទីអុកស៊ីដង់អញ្ចឹងកាលណាវាសម្បូរអង់ទីអុកស៊ីដង់វាមានតួនាទីទៅជួសជុលកោសិកាខូចខាតនិងការពាររាងកាយពីការរលាករ៉ាំរ៉ៃចំណុចទី3គឺគ្រាប់ធញ្ញជាតិនិងប្រេងអូលីវដែលវាមានមុខងារជួយសម្រួលទៅដល់ប្រព័ន្ធសរសៃឈាមក៏ដូចជាប្រព័ន្ធរំលាយអាហារឲ្យវាធ្វើការបានស្រួលអញ្ចឹងបងប្អូនដែលមានបទពិសោធន៍ជាមួយនឹងជំងឺសន្លាក់ឬក៏អ៊ំចាស់ដែលកំពុងតែមានជំងឺសន្លាក់សាកមើលវីដេអូរបស់អ្នកគ្រូសៃពៅតើអាចយកទៅអនុវត្តបានដែរអត់ប៉ុន្តែនេះគ្រាន់តែជាជ្រុងមួយនៃការចែករំលែកចំណេះដឹងជុំវិញអាហារជាមួយសុខភាពមិនមែនជាការព្យាបាលទេ